បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងបន្តមេរៀនយើងទៀតតាក់ទងជាមួយនឹង Scratch Programming អញ្ចឹងឥឡូវយើងចូលទៅ Scratch ម្ដងទៀតខ្ញុំប្រើប្រាស់ online editor អញ្ចឹងយើងវាយ website Scratch មក scratch.mit.edu មកអូខេបន្តមកទៀតយើង log in ចូលណាយើង log in ហើយខ្ញុំ log in ហើយអញ្ចឹងខ្ញុំអាចបើកបច្ចេករបស់ខ្ញុំបានអញ្ចឹងបងប្អូនត្រូវចាំថាគ្រប់ណាគ្រប់បច្ចេកទាំងអស់ដែលយើងបានធ្វើនៅលើ online គឺវាស្ថិតនៅក្នុង profile របស់យើងហើយនៅក្នុងណាទៀតនៅក្នុង my staff folder នេះ my staff folder បងប្អូនឃើញទេណាអញ្ចឹងបងប្អូន select ទៅលើ my staff ហ្នឹងមកគឺបច្ចេករបស់យើងទាំងអស់ដែលបានធ្វើនៅលើ internet នៅលើ online ហ្នឹងគឺនៅក្នុងហ្នឹងទាំងអស់បាទតោះអានេះគឺបច្ចេកខ្ញុំធ្វើម្សិលមិញមែនទេអញ្ចឹងបច្ចេក001ខ្ញុំចូលទៅបន្តវាទៀតទៅបាទ click see inside ហ្នឹងហើយបាទនេះគឺជាបច្ចេកដែលយើងបានធ្វើម្សិលមិញឥឡូវថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹង Scratch editor ដែលយើងឃើញហ្នឹងណាបន្ទាប់ពីយើងចុច create បច្ចេកថ្មីអញ្ចឹងមកបងប្អូនទាំងអស់គ្នានឹងឃើញ Scratch editor គឺបែបហ្នឹងដែលជាកន្លែងឲ្យបងប្អូនធ្វើការជាមួយ Scratch កន្លែងដែលយើងបង្កើតជា script កន្លែងដែលយើងធ្វើឲ្យ sprite របស់យើងមានចលនាបាទហ្នឹងគេហៅថា sprite ណាខ្ញុំភ្លេចប្រាប់បងប្អូនទាំងអស់គ្នាអូខេអញ្ចឹងយើងស្គាល់ម្ដងមកកណាត់អញ្ចឹងខ្ញុំសូមណែនាំមុនគឺកន្លែងនេះបាទអានេះគេហៅថា menu ណាអានៅខាងលើហ្នឹងវាមាន menu មាន tutorials មាន file កន្លែង file នេះបងប្អូនអាចចូលទៅdownload ចូលទៅ save file មានថា save scratch file របស់យើងបានហើយអាចបើក scratch របស់យើងបើក scratch file ឬក៏ scratch បច្ចេកហ្នឹងមកប្រើឡើងវិញបានកន្លែងនេះយើងអាចចុចទៅមើលវីដេអូមេរៀនដែលគេបរៀនយើងជាវីដេអូ scratch ឲ្យយើងមើលហើយអនុវត្តតាមហើយកន្លែងនេះយើងអាចដូរភាសាបានបងប្អូនចង់ដូរទៅភាសាខ្មែរក៏បានដែរនៅក្នុងហ្នឹងភាសាកូរ៉េអញ្ចឹងទៅហើយនេះប៊ូតុង share ខ្ញុំអាច share បច្ចេករបស់ខ្ញុំទៅឲ្យអ្នកដទៃទូទាំងពិភពលោកបានដែលគាត់មាន Scratch account អញ្ចឹងខ្ញុំអាច share បច្ចេកហ្នឹងបានតែមុននឹងបងប្អូនអាច share បច្ចេកហ្នឹងបានតតែបងប្អូន register មានន័យចុះឈ្មោះជាមួយ Scratch ហើយ verify email របស់យើងជាមួយ Scratch ហ្នឹងទើបយើងអាច share បច្ចេកបានណាអូខេឥឡូវតើយើងឧទាហរណ៍មួយយើងដូរភាសាអញ្ចឹងដើម្បីដូរភាសាយើងចូលទៅកន្លែងណាកន្លែងរូបផែនទីហ្នឹងហើយយើងអូសមកក្រោមតិចមកបងប្អូននឹងឃើញភាសាខ្មែរអូខេនេះភាសាខ្មែរណាអញ្ចឹងបងប្អូនឃើញភាសាខ្មែរ select យកភាសាខ្មែរមកអូខេអញ្ចឹងម្ដងទៀតខ្ញុំ select យកភាសាខ្មែរបងប្អូនអាច switch ចឹងបានណាអាច switch ភាសាខ្មែរអញ្ចឹងគ្រប់យ៉ាងតាំង block តាំងស្អីទាំងអស់គឺវាដូរទៅភាសាខ្មែរទាំងអស់បងប្អូនឃើញណាតែខ្ញុំអត់ចង់ប្រើអញ្ចឹងឯងឥឡូវខ្ញុំដូរទៅភាសាអង់គ្លេសវិញវាស្រួលមើលជាងណាភាសាខ្មែរវាពិបាកយល់បន្តិចអូខេខ្ញុំដូរទៅ English វិញអូខេអញ្ចឹងបន្ទាប់ពីយើងស្គាល់ menu នៅខាងលើហ្នឹងហើយវាមានប៊ូតុង share ហើយមាន save now ហ្នឹងគឺ save បច្ចេករបស់យើងហ្នឹងដែលធ្វើការកែប្រែហើយយើងអាចចុច save ទៅហើយមក block ខាងនេះវិញណាមក block ខាងនេះបងប្អូននឹងឃើញមានអីខ្លះនេះណាមានហ្នឹងមាន code មាន costumes មាន sound អាហ្នឹង tab ចាំបាច់ដែរនៅក្នុង Scratch បាទឥឡូវយើងមើលនេះអាទាំងអស់នេះគេហៅថា block មែនទេនេះអាទាំងអស់ហ្នឹងគេហៅថា block ហើយ block ហ្នឹងវាស្ថិតនៅក្នុង category ផ្សេងគ្នាទៀតដូច category block នៅក្នុង Scratch ចំនួនទី3ហ្នឹងអាពួកនេះវាមានរហូតដល់9ណាវាមានដល់9អញ្ចឹងវាមាន motion មាន look មាន sound មាន event មាន control មាន sensing បាទមាន my block មាន variable ផ្សេងទៀតទៅហើយ category block នីមួយហ្នឹងវាមានតួនាទីខុសៗគ្នាបាទតាក់ទងជាមួយនឹង motion block វាមានពណ៌ខៀវអីចឹងទៅហើយ block នីមួយតាក់ទងទៅនឹងចលនាអីចឹងទៅបាទហ្នឹងយើងនិយាយពេលក្រោយទៀតយើងគ្រាន់តែឲ្យស្គាល់ editor ទាំងអស់តិចបាទអញ្ចឹងមក area មកតំបន់ហ្នឹង
màតំបន់ហ្នឹងដែលខ្ញុំគូសស៊ុំជុំវិញហ្នឹងគេហៅឈ្មោះវាថាblock pallets ណាគេហៅវាថា block pallets អញ្ចឹងមកស៊ុំមកជុំហ្នឹងគេហៅថា block pallet ហ្នឹងហើយណាអាហ្នឹងកន្លែងដែលយើងទាញ block យកមកដាក់នៅកន្លែងនេះអូខេហើយចុះកន្លែងនេះវិញគេហៅថាម៉េចនេះបងប្អូនមើលកន្លែងនេះយើងទាញ block មកដាក់នៅត្រង់ហ្នឹងអញ្ចឹងអាកន្លែងហ្នឹងគេហៅថា script area គេហៅឈ្មោះវាថា script area ឬមួយក៏ code area បងប្អូនហៅមួយណាក៏បានដែរតាំងពីភាសាតាំងពី scratch ចំនួនទី2មកគេហៅឈ្មោះវាថា script area ណាតែបច្ចុប្បន្នបងប្អូនអាចហៅវា code area ក៏បានដែរព្រោះអីយើងទាញ block code មកដាក់នៅកន្លែងហ្នឹងបង្កើតទៅជា script ដើម្បីបញ្ជាទៅលើតួអង្គរបស់យើងណាតើកន្លែងហ្នឹងអញ្ចឹងយើងទាញ block ពីកន្លែង block palette មកដើម្បីបង្កើតទៅជា script ដាក់នៅក្នុង script area ហ្នឹងហើយដើម្បីបញ្ជាទៅកាន់តួឯកតួអង្គរបស់យើងបាទហើយចុះនេះតួអង្គរបស់យើងវាមានឈ្មោះរបស់វាណានៅក្នុង scratch គេហៅឈ្មោះវាថា sprite អស់ហ្នឹងគេហៅវាថា sprite អញ្ចឹងគឺយើងឃើញឆ្មាហ្នឹងគេហៅវាថា sprite ដែរប៉ុន្តែមិនមែនមានតែឆ្មាមួយវាមានច្រើនទៀតយើងអាច add sprite ខុសពីឆ្មាបានតែជាទូទៅពេលដែលយើងចូលទៅ scratch editor វានឹងផ្ដល់ default ឲ្យយើងមួយគឺរូបឆ្មាហ្នឹងឯងបាទហើយយើងមើលនេះកន្លែងដែលឆ្មា perform ណាឆាកដែលកន្លែងឆ្មា perform ហ្នឹងគេហៅថា stage មានន័យថាឆាកដែលឆ្មាធ្វើចលនាធ្វើសកម្មភាពហ្នឹងគឺវាធ្វើចលនានៅលើ stage គេហៅវាថា stage ណាគេហៅវាថា stage វេទិកាគឺជាកន្លែងសម្រាប់ឲ្យ sprite របស់យើងនឹងធ្វើចលនាធ្វើសកម្មភាពនៅលើហ្នឹងឯងអាហ្នឹងគេហៅថា stage ដូចវេទិកាអញ្ចឹងណាបាទអូខេឥឡូវយើងមើលមកក្រោមនេះបន្តិចបាទមកក្រោមនេះគេហៅបាទមកខាងក្រោមនេះគេហៅវាថា Sprite List នេះគេហៅថា Sprite List Sprite List ហ្នឹងគឺជាកន្លែងផ្ទុកនៅ Sprite ទាំងអស់ណាពេលដែលបងប្អូនចុចកន្លែងនេះចុចដើម្បី add Sprite មកអញ្ចឹងគ្រប់ Sprite ទាំងអស់ដែលយើង add មកកាន់ project របស់យើងគឺវាលេចឡើងនៅក្នុងហ្នឹងនៅក្នុង Sprite List គេទៅសេបែបនេះ Sprite List បាទសិតតែភាសាបច្ចេកទេសរបស់វាហ្នឹងហើយគេហៅថា Sprite List ឥឡូវបងប្អូនចាំមើលខ្ញុំ add sprite ថ្មីមួយអញ្ចឹងយើងចុចកន្លែងហ្នឹងមកណាចុចកន្លែងហ្នឹងមកបងប្អូនឃើញហើយវាមានជំរើសច្រើនហើយយើងរើសតែជ្រើសយកជំរើសមួយណាឃើញមាន4ណាមាន4បើបងប្អូនចុចកន្លែងនេះមានន័យថាយើង upload sprite ហ្នឹងពី computer របស់យើងមានន័យថាយើងមានរូបភាព sprite យើង design ពីកម្មវិធីខាងក្រៅអីចឹងមកយើងអាចចុចកន្លែងហ្នឹងហើយវា upload sprite ហ្នឹងមកហើយអានេះគេហៅថា pick random ហ្នឹងមានន័យថាបងប្អូនចុចកន្លែងហ្នឹងវានឹង load sprite មកស្វ័យប្រវត្តិឲ្យយើងក៏ប៉ុន្តែមិនមែនជាអ្វីដែលយើងចង់បានទេចង្ការវាអាចជាសេះចង្ការវាអាចជាឆ្មាចង្ការវាអាចជាអីផ្សេងចឹងទៅតែពេលកន្លែងនេះ option មួយនេះមានន័យថាយើងជ្រើសរើសគូស sprite នឹងខ្លួនឯងយើងបកកែគូសណាអញ្ចឹងយើងគូស sprite នឹងខ្លួនឯងយើងចុចកន្លែងហ្នឹងទៅរូបភេទហ្នឹងហើយទៅពេលចំណុចនេះវាដូចតានេះដែរទេវាស្មើនឹងបងប្អូនចុចកន្លែងក្បាលនេះក៏ដូចគ្នានឹងកន្លែងនេះដែរគឺមានន័យថាបងប្អូនចូលទៅជ្រើសរើសយក sprite ចេញពី scratch library មានន័យថា scratch វាមាន library របស់វាស្រេច scratch វាមាន library ស្រេចឲ្យយើងវាមាន sprite ជាច្រើននៅក្នុងហ្នឹងឥឡូវយើងយកជំរើសនេះទៅអញ្ចឹងខ្ញុំចុចអានេះមកបងប្អូនអាចជ្រើសរើស sprite បានអញ្ចឹងឧទាហរណ៍ថានេះខ្ញុំ select the beer working ហ្នឹងមកអញ្ចឹងយើងឃើញហ៎ sprite ទាំងអស់ដែលយើង add ចូលមកក្នុង project គឺវាស្ថិតនៅក្នុង sprite list ណាតន់បងប្អូនអូខេចុះបើកន្លែងនេះវិញយើងមើលមកគៀននេះគេហៅវាថា stage ណា stage អានេះវាមិនមែនជា sprite ទេណាបងប្អូន stage ដូចខ្ញុំនិយាយអញ្ចឹង stage ហ្នឹងគឺសំដៅទៅលើវេទិកាដែល
កន្លែងដែលឆ្មារបស់យើងនឹងគាត់ធ្វើសកម្មភាពគាត់ធ្វើចលនាលើនឹងឯងហើយវាមាន backdrop នេះទៀតអីគេ backdrop ហ្នឹងគឺជា background នៃ stage យើងឃើញ stage របស់យើងពណ៌សមានន័យថាវាអត់តន់មានអីទេវាសយើងឃើញឆ្មារបស់យើងវាមានផ្ទៃ background សឥឡូវចាំមើលខ្ញុំទៅដូរ backdrop ណាខ្ញុំទៅដូរ backdrop អញ្ចឹងមានន័យថាយើងដូរ background ឲ្យ stage នេះអញ្ចឹងបងប្អូនវាមានដូចគ្នាជម្រើសនឹងដូចគ្នាមាន upload មាន Sprite ឬក៏ random ហ្នឹងមាន paint ហើយហ្នឹង from library អញ្ចឹងយើងជ្រើសរើសយកកន្លែងនេះមកចូលទៅ add backdrop មួយឃើញទេអញ្ចឹងពេលដែលយើង add backdrop មានន័យថា background នៃ stage របស់យើងនឹងប្រែប្រួលអញ្ចឹង backdrop និយាយខ្លីទៅគឺជា background របស់ stage ណាអូខេហើយយើងមើលមកកន្លែងនេះបាទអានេះសម្រាប់ឲ្យយើង start មានន័យ start បច្ចេករបស់យើងចាប់ផ្ដើមបច្ចេកអានេះមានន័យ stop script របស់យើងណាមានន័យថាបងប្អូនកាលណាតែយើងចុច green flag នេះមានន័យថា script របស់យើងនឹងដំណើរការហើយបើសិនជាយើងចុចអាសញ្ញាក្រហមនេះ script របស់យើងនឹងឈប់ដំណើរការវាតែប៉ុណ្្នឹងឯងហើយបើត្រឡប់មកគៀននេះវិញណាត្រឡប់មកគៀនវាមាន3ជម្រើសឲ្យបងប្អូនមើលយើងមើលអានេះយើងដាក់ទៅផ្ទៃ stage ទូចក៏ប៉ុន្តែ script area របស់យើងធំតែបើយើងយកជម្រើសនេះគឺជម្រើសទូទៅដែលយើងកំពុងឃើញហ្នឹងបើយើងយកនេះមានន័យថាវា full screen ហ្មងវាអត់មាន script area អីទេគឺវាមានតែ stage ហើយនិង sprite របស់យើងឯងឥឡូវចាំមើលខ្ញុំចុចអាចជម្រើសនេះឃើញទេ stage របស់យើងទូចក៏ប៉ុន្តែ script area របស់យើងធំពេលខ្លះយើងចង់ឃើញ script area ធំយើងបង្កើត script យើងបង្កើតយើងទាញកូដដាក់បានច្រើនស្រួលមើលអញ្ចឹងទៅដល់ពេលអានេះជំរើសទូទៅបាទកដាលហ្នឹងហើយបាទនេះ full screen តែម្ដងកន្លែងយើង play game ហ្នឹងតែម្ដងបាទអូខេសំទោសហើយយើងមើលមកក្រោមនេះមួយទៀតណានេះមកក្រោមនេះបន្តិចកន្លែងនេះគេហៅថា extension ណា extension អីគេ extension ហ្នឹងវាដូចជា plug in អញ្ចឹងអ្នកទាំងអស់នេះវាដូចជា plug in អញ្ចឹងណាកម្មវិធីខ្លះវាអត់មានគ្រប់គ្រាន់សម្រាប់យើងឯងវាត្រូវការ plug in បន្ថែមទៀតអញ្ចឹង Scratch ដូចគ្នាវាផ្ដល់ extension អាហ្នឹងគេហៅ extension ទៅសេ extension បាទគេហៅថា Scratch extension កន្លែងដែលយើងចូលទៅតម្លើងកម្មវិធីបន្ថែម feature មួយចំនួនបន្ថែមទៀតដែលយើងវាមានអត់គ្រប់គ្រាន់ឧទាហរណ៍ថាតកតងទៅនឹង library របស់ music អីចឹងខ្ញុំអត់មានទេនៅក្នុង Scratch យើងមើល block នីមួយៗ category block នីមួយៗវាមានដែរ sound ក៏ប៉ុន្តែវាអត់គ្រប់គ្រាន់ទេអញ្ចឹងខ្ញុំត្រូវការប្រើប្រាស់ plug in បន្ថែមទៀតអញ្ចឹងខ្ញុំចូលមកកន្លែងហ្នឹងមក click វាមកបងប្អូនឃើញទេមាន music មាន pen មាន sensor មានអីមកកណោទៀតយើងយកមកប្រើមកគេពេលណាដែលយើងចុចទៅលើវានឹង add extension ហ្នឹងឲ្យយើងតែម្ដងឃើញទេបាទហើយចុចកន្លែង backpack ចាំមើលនេះ backpack នៅខាងខមគេនេះនៅខាងខមគេនេះបើសិនបងប្អូនប្រើ offline editor វាអត់មាន backpack ហ្នឹងទេ backpack ហ្នឹងវាដូចជាកតាបមួយអញ្ចឹងដូចជាកញ្ចប់មួយអញ្ចឹងអនុញ្ញាតឲ្យយើងនេះយក script ទាំងអស់ហ្នឹងយកមកដាក់ក្នុងហ្នឹងហើយយកវាទៅប្រើជាមួយនឹង Scratch ផ្សេងទៀតបានចាំមើលខ្ញុំឧទាហរណ៍បងប្អូនមើលខ្ញុំចុចវាមកដើម្បីបើក backpack អញ្ចឹងនេះវាមាន script ប៉ុណ្ណេះមួយខ្ញុំអាចទាញវាយកទៅដាក់តែខ្ញុំអត់ចង់ប្រើ script មួយហ្នឹងខ្ញុំចង់ប្រើ script ដែលខ្ញុំទើបបង្កើតនេះយើងមើល sprite ឆ្មារបស់ខ្ញុំវាមានកូដហ្នឹងណាមាន script នឹងស្រេចក៏ប៉ុន្តែ sprite មួយនេះdeer walking ហ្នឹងអត់មានទេឥឡូវឧទាហរណ៍ថាខ្ញុំអូ script របស់ខ្ញុំដាក់នៅក្នុង backpack ឃើញទេនេះ script code របស់ខ្ញុំវាស្ថិតនៅក្នុង backpack ហើយនៅក្នុងកាបូបហើយអញ្ចឹងខ្ញុំចង់យកវាទៅដាក់នៅក្នុង deer walking ចង់និយាយថាខ្ញុំប្រើវាពេលណាក៏បានដែរបច្ចេកផ្សេងទៀតខ្ញុំបង្កើតបច្ចេកថ្មីក៏ខ្ញុំនៅតែអាចប្រើ script នឹងបានដដែលអត់បញ្ហាណាមានន័យថាឧទាហរណ៍ហ្នឹងបច្ចេក001ដល់ពេលខ្ញុំបង្កើតបច្ចេកថ្មីខ្ញុំក៏នៅតែអាចចូលមក backpack ហើយយក script ដែលខ្ញុំបង្កើតហ្នឹងយកមកប្រើប្រាស់បានដដែលដូចគ្នាឥឡូវខ្ញុំចង់ដាក់វាចូលនៅក្នុង deer walking ខ្ញុំគាត់ទៅ script ហ្នឹងយកមកដាក់មកហើយយើងសន្ទុះអាហ្នឹងហើយអូខេនិយាយពេលដែលយើងតម្លាក់មកដល់លើ sprite ហ្នឹងឃើញយើងបាន script ដូចគ្នាហ
ហើយនៅពេលដែលបងប្អូនទាំងអស់គ្នាត្រូវចំណាំនេះកូដហ្នឹងណាជាមួយខ្ញុំបង្កើតបច្ចេកថ្មីខ្ញុំដាក់ save វាសិនខ្ញុំដាក់ new ហើយខ្ញុំដាក់ឈ្មោះវាថា project underscore 002 ណាឥឡូវជាមួយនេះយើងឃើញ script នេះឃើញអត់ backpack អញ្ចឹងបងប្អូនចុចតែកន្លែង backpack ហ្នឹងឃើញ script ចាស់របស់យើងហើយវាដូចនៅកូដនៅក្នុងកាបូបយើងអញ្ចឹងយើងទាញមកយកមកដាក់លើឆ្មារបស់យើងឃើញយើងចំណេញពេលវេលាបានច្រើនបាទអញ្ចឹងនៅទៀតនៅ2ចំណុចទៀតតែវីដេអូនេះរៀងវែងតិចអីយើងមកមើលនៅលើ costumes ណា costume ហ្នឹងគឺជាកន្លែងដែលឲ្យបងប្អូនធ្វើការកែប្រែទៅលើ sprite របស់យើងចុច costume មកឥឡូវខ្ញុំ select កន្លែង sprite ខ្ញុំចូលមក costume ឃើញវាមាន2អញ្ចឹងវាដូចជាកន្លែងឲ្យយើង edit បន្ថែមដូចបងប្អូនចេះគូសចេះអីបន្ថែមអញ្ចឹងណាឥឡូវខ្ញុំដាក់3 costume ខ្ញុំមាន3មើលទៅវាដូចចលនាខុសគ្នាអញ្ចឹងហើយមកក្រោមនេះខ្ញុំដូរពណ៌ទៅអីអញ្ចឹងទៅឧទាហរណ៍គ្រាន់តែចង់ឲ្យបងប្អូនបានឃើញវាអញ្ចឹងណាអូខេហើយចាំមើលខ្ញុំទៅកន្លែង code area ហើយខ្ញុំឲ្យវា change color បន្ទាប់មកខ្ញុំឲ្យវា next costume ហ្នឹងមានន័យថានេះដំបូងអានេះ run បន្តទៀតចេញអានេះមើលទៅដូចឆ្មាកំពុងដើរអញ្ចឹងតោះណាអាហ្នឹងឯងគឺ costume កន្លែងយើងចូលទៅគូសចូលទៅកែប្រែអីផ្សេងបានតាក់ទងទៅនឹង scratch របស់យើងបាទឥឡូវខ្ញុំឲ្យវាដើរខ្ញុំទៅ move 10 step ខ្ញុំបង្កើត script ប៉ុណ្ណឹងបញ្ជាឲ្យ sprite របស់ខ្ញុំដំបូងឡើយវាទៅទីតាំង0ឥឡូវខ្ញុំដាក់ go to x zone y zone មានន័យថាវានៅកណ្ដាលបន្ទាប់មកទៀតវា run 10វាមានវាផ្លាស់ទី10ជំហានទៅមុខហើយវាដូរ color រហូតបន្ទាប់មកហើយវាដូរ costume ទៀតឥឡូវជាមួយបងប្អូនមើលឃើញទេបាទលឿនណា10ជំហានឃើញអត់ឥឡូវបើសិនជាខ្ញុំដកអានេះចេញហើយបងប្អូននឹងឃើញវាអត់ដូរពណ៌ទេហើយខ្ញុំដកអានេះដាក់2អីចឹងចុះចាំមើលឃើញទេវាលឿនណាបាទហ្នឹងឯងបាទអរគុណសម្រាប់បងប្អូនទាំងអស់គ្នាចំពោះវីដេអូនេះរៀងវែងបន្តិចអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទាក់ទងជាមួយនឹងការប្រើប្រាស់នេះបាទការប្រើប្រាស់ category block ទាំង9ហ្នឹងបាទអរគុណជំរាបលា